ជួបមួយបងផ្ទាល់តែម្ដងបាទអូយប្រិមិត្តអពុកម៉ែបងប្អូនទាំងអស់គ្នាបាទបងប្រុសបន្ទាប់ពីខេសុន1បានទៅសភានៅខាងក្រោយឲ្យវិជាពរដ្ឋក៏បានសុំទោសរាល់ពេលពីដែលគាត់បាននិយាយខុសស្រាប់តែលោកពូព្រំនាងគាត់ថាឈ្មោះព្រំនាងគាត់ដើរមកក្រោយគេក៏វាថាថ្ងៃក្រោយកុំឲ្យបងនិយាយលើសពេកខ្ញុំក៏ទៅសភាគាត់ថានិយាយលើសបងព្រះសវណ្ណនិយាយលើសអីគេថាបងជួបជាមួយគាត់ផ្ទាល់ហ្មងបើកកញ្ចក់ឡានហើយស្រែកជាមួយគាត់ទៅប្រាប់អ្នកភូមិចិត្តខាងហ្នឹងឯងនឹងបើកបបាក់និយាយគ្នាពេកបបោះដីបាញ់គ្នាគាត់និយាយអញ្ចឹងបងគាត់និយាយថាបងចាប់បាយបងអាចបកស្រាយបងតែមានពាក្យហ្នឹងដែលប្រើអំពើដែលពាក្យអសរោះឬពាក្យហ្នឹងគ្រាន់តែលឺនោះក៏គេចាប់ដាក់គុកដែរបាទបាទអញ្ចឹងជាពាក្យមួយដែលមិនល្អអញ្ចឹងអាការដែលគាត់និយាយហ្នឹងគឺពាក្យដែលមិនសមរម្យទេអញ្ចឹងឲ្យសមត្ថកិច្ចនៅក្នុងមូលដ្ឋានចាត់ចែងនៅតាមអ្វីដែលគាត់បាននិយាយច្បាប់នៅតាមអ្វីដែលបានធ្វើចំពោះគាត់ប៉ុន្តែអ្វីដែលខ្ញុំនិយាយគឺมันមានអីកើតឡើងសម្រាប់នៅភាសាដែលអសរោះឬក៏ភាសាគេហៅថាដូចថ្មេះតេះដៀលឬក៏ភាសាមួយដែលនឹងសិតតែពមៀនឬក៏ស្អីធ្ងន់ណាព្រោះនេះវាបើយករឿងថាសភាវុធឬក៏អីនោះមកលេងគឺអត់បានទេព្រោះសង្គមយើងឥឡូវនេះគឺមានច្បាប់ត្រឡប់ត្រឹមត្រូវណាការនិយាយស្ដីឲ្យមានសិលធម៌ឲ្យមានភាពសមរម្យព្រោះការនិយាយមិនមែនចេះតែនិយាយដោយកំហឹងចេញមកដែលធ្វើអញ្ចឹងទេអញ្ចឹងសម្រាប់នៅក្នុងខ្លួនខ្ញុំសារជាតិរបស់ខ្ញុំគឺខ្ញុំគ្មានអានឹងសុខសាន្តសួរបងប្អូនអ្នកភូមិដែលរស់នៅនឹងទាំងអស់នោះតើសូមបីតែបុគ្គលិកកម្មករខ្ញុំធ្វើការក៏មិនមានពាក្យអីដែរសួរទាំងអស់មើលសួរដែលអ្នកធ្វើការទាំងអស់បាទសួរថាតើខ្ញុំជួបពួកគាត់ម្ដងយ៉ាងម៉េចសុបាយមួយគាត់យ៉ាងម៉េចហើយធ្វើអីខ្លះអញ្ចឹងខ្ញុំដឹងពីសិលធម៌របស់ខ្ញុំច្បាស់សម្រាប់ខ្លួនឯងហើយបងប្អូនភូមិមួយចំនួនដែលគាត់បានដឹងបានយល់ពីអារម្មណ៍របស់ខ្ញុំក៏គាត់បានដែរអញ្ចឹងអ្វីដែលគាត់និយាយនេះគឺជាការបំភ្លឺពន្លឺអ្វីមួយអញ្ចឹងគាត់ត្រូវតែទទួលនៅជាទង្វើរបស់គាត់ដែលគាត់ត្រូវបានហើយអញ្ចឹងគាត់និយាយគាត់និយាយដល់ខ្លាញ់ខ្ញុំប្រាប់ថាពូព្រោះអញពូកំលែងសាយពូនេះខ្ញុំនិយាយក្នុង LINE អ្នកមើលឡើង 5K ជាងអមិញអ្នកមើល 5K អញ្ចឹងគាត់ថាគាត់ខ្លាចអីការពិតនឹងរឿងពិតអញ្ចឹងបាទអញ្ចឹងឲ្យគាត់ទទួលនៅអ្វីដែលធ្វើចោះអញ្ចឹងបងសម្ដេចចិត្តថាបងសម្ដេចចិត្តថារាល់ពាក្យពេចន៍ដែលគាត់និយាយនេះបងអត់ដែរបានធ្លាប់និយាយចេញពីមាត់របស់បងខ្ញុំអត់បានសម្ដេចចិត្តទេគឺខ្ញុំគ្មានអ្វីដែលខ្ញុំប្រើពាក្យដែលអសរោះទៅលើគាត់ឬក៏កន្លែងណាមួយទេបាទហើយពាក្យដែលអានេះគឺប្រមាថផងពមៀនផងវាមិនមានគឺអាក្រក់ស្ដាប់ណាស់ហើយមនុស្សទូទៅគេអត់ប្រើកាយវិការឬក៏សំឡេងឬសំដីរបៀបអញ្ចឹងដែលកាត់ឡើងចឹងទេយើងជាមនុស្សយើងមិនមែនជាសត្វធាតុក៏អីទេអញ្ចឹងយើងគួរតែប្រើពាក្យពេចន៍ឲ្យប្រុងប្រយ័ត្ននៅក្នុងការដែលយើងត្រូវធ្វើមិនមែនយកអាការចោតប្រកាន់ទៅខ្លួនឯងដែលចង់ឲ្យនិយាយឲ្យវាពុះទេអានឹងគឺមិនបានទេច្បាប់ត្រូវតែទទួលតាមច្បាប់ហើយបាទអញ្ចឹងបងនឹងដឹងគាត់តែម្ដងអញ្ចឹងមិនទេបាទបងនឹងដឹងគាត់ឲ្យអាជ្ញាធរដែលពាក់ព័ន្ធទៅលើសម្ដីទាំងអស់ហ្នឹងគាត់ធ្វើការចាំអរគុណច្រើនបាទបាទប្រិមិត្តដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច Like ចុច Subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យ